អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់និយាយចំទៅគាត់តែចង់ថតសកម្មភាពអ្នកនៅក្មៃយើងនៅស្រុកគេក្មៃយើងនៅអានីសមុទ្រថាពួកគាត់មានពេលវេលាសប្បាយមានពេលវេលាហត់យ៉ាងណាអូខេណាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានកុំភ្លេចជួយ like ជួយแชร์เพจរបស់នាងខ្ញុំផងណាពីនាងខ្ញុំចម្រើនសុភ័ក្រសូមជម្រាបលា.